ស្វាគមន៍មកកាន់ Channel Sokheng Reader ។មុខដងរឿងពីក្រោយការប្រកួតរបស់ Real និង Atlético Madrid ត្រូវពន្យាពេល។ La Liga បានផ្អាកការប្រកួតសប្តាហ៍ទី9រវាង Real Madrid ប៉ះ Athletic Bilbao និង Granada ប៉ះ Atlético Madrid ដែលត្រូវលេងនៅចុងសប្តាហ៍កន្លងទៅដោយសារតែបញ្ហាកីឡាករ។ Real Madrid និង Atlético Madrid បានដាក់សំណើសុំពន្យាការប្រកួតក្នុងសប្តាហ៍មុនហើយត្រូវបានយល់ព្រមដោយក្រុមប្រឹក្សាគីឡាអេស្ប៉ាញ។ មូលហេតុព្រោះតែកីឡាករអាមេរិកខាងត្បូងរបស់ពួកគេជាប់ភារកិច្ចល័យឯជំរុះចិត្តមិនអាចប្រកួតទាន់ពេលវេលាប្រទេសទាំង១០ក្នុងតំបន់អាមេរិកខាងត្បូងខនមេបបល់បានសម្រេចចិត្តបញ្ থাম ការប្រកួតសម្រាប់ជុំវគ្គជ្រើសរើស World Cup ធ្វើឲ្យកីឡាករមួយចំនួនមិនបានមកជួយក្រុមអាជីពទាន់ពេលទាំង ريال និងអេតម៉ាឌ្រីតសតតែមានកីឡាករមកពីអាមេរិកខាងត្បូងច្រើនដូចគ្នាទៅធ្វើឲ្យពួកគេសម្រេចចិត្តស្នើសុំពន្យារពេលការប្រកួតជំនងអតបាសាកំពុងពិចារណានាំយកកីឡាករ맨យូរូបនេះមកពង្រឹងតំបន់បំរា ក្រុម Manchester United មានប៉ុនបាសេរណាត្រូវបាគារីក່າថាកំពុងពិចារណាលើការផ្ទេរយកខ្សែបម្រើដែលមានចាម៉ាទីកពីក្រុម Manchester United យោងតាមសារព័ត៌មាន Daily Star បាយដងថាក្រុមបាសេរណាបានចាត់ទុកកីឡាករសញ្ជាតិセบี้マティクជាកីឡាករល្អម្នាក់ក្នុងការបង្រឹងនូវបំរើរបស់ពួកគេគណៈក្រុមរយៈពេលរបស់ស្ប៉ាយមួយនេះកំពុងសម្លឹងរកការចាត់តម្លែខាលើកីឡាករដែលមានតម្លៃទៀតសម្រាប់ឆ្នាំ2022ដោយសារតែបញ្ហារញវត្ថុ របាយការណ៍អាអង្ងដែលថាតម្លៃខ្លួនរបស់ម៉ាទីកូទំនោរយឺតក្បန့်ថយនេះនៅរដូវក្តៅខាងមុខហាក់បីបាល់ភ្លើងខៀវដល់ក្រុមបាស៊ីឡាណាអីចឹងដែរគូបញ្ជាក់ថាខ្សែបម្រើអាយុ33ឆ្នាំរបស់នេះហាក់បានបញ្ឆាញ់ខ្លួនទៀងទាត់ឲ្យក្រុមបិសៃកាហរមនៅដំណើការនេះពលគឺទាំង8ប្រកួតតែម្ដងតើទោះជាយ៉ាងណាក្តីគុណន័យរបស់គេនៅទឹកដីអ៊ុលត្រាហ្វតនឹងផុតកំណត់នាខែមីនាឆ្នាំ2023 តាមពតមិនក្លាយជាម្ចាស់ក្លឹបរបស់យូកសាលប្រອងម្ចាស់ប៊ីនសាលម៉ាន់ធ្លាប់តាមទិញក្លឹបរយៈនៅពីអលមួយនេះដល់ទៅពីរដងអ្នកអងម្ចាស់មហាម៉េតប៊ីនសាលម៉ាន់ធ្លាប់ដាក់សំណើចង់ទិញយកក្លឹប Manchester United ពីត្រកូល De La Salle មុនពេលត្រង់សម្រាប់ចិត្តទិញយកក្លឹប Newcastle United កំពុងពេលថ្មីថ្មីនេះគណៈក្រុមមិស័យកងរហមត្រូវបានកាន់កាប់ដោយសម្ព័ន្ធជនជាតិអាមេរិកតាំងពីឆ្នាំ2005មកម្លេះយ៉ាងណាមិញពេលវាលាកបរំលើងមួយសប្តាហ៍ហើយលោកអង្គម្ចាស់ប៊ិនសាម៉ាន់ខ្លះជាម្ចាស់ក្លឹបរបស់ញូកសល់បន្តទៅលោកម៉ៃអេសលី ឥឡូវនេះក្រុមសារកាប្រៃត្របាក់បានដឹងថាជាក្លឹបអ្នកមានគេបំផុតមួយប្រចាំក្របខ័ណ្ឌ프리មលីកនិងប្រចាំក្របខ័ណ្ឌលីកកម្ពុជាទាំង5របស់អារ៉ាប់តែម្តងជាការប៉ុណោះនៅរយៈពេលប្រមាណឆ្នាំខាងមុខទៀតយូកាសុននៅក្លាយជាក្លឹបមួយដែលមានសក្តានុពលក្នុងការបច្ចេកាញពីជាមួយក្រុមធំៗបានប៉ុន្តែថ្មីថ្មីនេះទៅចែងព័ត៌មានមួយដែលបានបញ្ជាក់ថាតាមការពិតតាមលើយអ្នកអមេចាស់ប៊ិនសាម៉ានក្លឹបតាមពិត Menu ដល់ទី២លឺកដែលលើកទី១គឺនៅឆ្នាំ2018នៅលើកទី២នៅឆ្នាំ2020ប៉ុន្តែចុងក្រោយសំណួរទាំង២លឺកនោះគឺត្រូវបដិសេធដោយត្រកោដដេកាឡា សើទាំងអស់ហើយដោយសារតែការប្រជែងបែបនេះហើយទើបក្នុងឆ្នាំ2021នេះលោកអំអាចបានបងវាយទិញដីមកទិញយកក្លឹបយុគសលវិញនេះមិនតាមការចុះផ្សាយរបស់កាសែត Daily Mail អ្នកកុំត្រូវជឿច្រើននរគ្នាទៅទូចឲ្យថ្នាក់ដឹកនាំក្លឹបមែនយូនាំយកក្រុមបង្កឆ្នាំនោះនេះមកចំនួនលោកសូខ្យាជាការពន្យល់ណាស់ក្រុមបិសាចក្រហម Manchester United ទៅតែឈ្នះពីលើกฎពីការប្រកួតប្រចាំពីលើចំក្រៅរបស់ពូកានៃក្រុមពីរំពំទាំងអស់សម្រាប់រដូវកាលថ្មីនេះហើយបើទោះបីជាបានច່າຍលុយអស់ជាង100លានផោនក្នុងកំឡុងពេលទីផ្សារដោះដកកីឡាកររដូវកាលនេះតែលើការចោទតម្លៃជាមួយតារាឆ្នាំឆ្នាំនោះដូចជាចដុនសានឆូគ្រីស្ទ ியான ូរណាល់ដូឬរ៉ាបអេវ ប៉ុន្តែអ្នកជិះកាតូទើលោកអេលេកានដឺសូកជាកំពុងទទួលសិទ្ធិនៅក្រមសម្ពីតយ៉ាខាងក្រៅត្រូវបានបានល្អតតិសោះម្តែប៉ុណ្ណោះជាមួយនឹងការបរាជ័យចុងក្រោយដោយលទ្ធផល4-32ក្នុងក្របខ័ណ្ឌ প্রিম លីកទូក្នុងក្រុម Leicester City ឥឡូវនេះអ្នកជិះកាសញ្ជិតណូវេកំពុងតែត្រូវបានគេសង្ស័យថា ពីវិលាររបស់គាត់នៅក្លឹបប្រហាជាតិត្រូវបញ្ចប់ហើយប្រសិនបើការប្រកួតខាងមុខដែលនឹងត្រូវប៉ះក្រុមធំៗដូចជាស្ពឺ, Manchester City និង Liverpool នៅតែបន្តមានលទ្ធផលមិនល្អទៀតនោះជាមួយគ្នានេះដែរអ្នកគណត្ររបស់ក្រុម Venue ជាច្រើនបានបង្ហាញការជឿជាក់របស់ពួកគេថាវិកូដែលដាល់ពេលហើយតែត្រូវស្វែងរកក្រុមបង្វឹកថ្មីដើម្បីមកជំនួសតំណែងរបស់លោក Sokchea ខណៈពួកគេក៏បានមើលឃើញពីជម្រើសថ្មីរួចស្រេចហើយផងដែរយ៉ាងណានាបើតាមរបាយការណ៍ចចខ្សែចុងក្រោយមួយបានបញ្ហាញថាអ្នកគណត្រទាំងនោះកំពុងតែស្នើសុំឲ្យក្រុមប្រឹក្សាពិ باح ជ្រើសរើស ជាអតីតគ្រូបង្វឹករបស់ក្រុមរេអាលម៉ាឌ្រីតគឺលោកស៊ីណេឌិនស៊ីដានតាមបាយមកទទួលក្រុមចំនួនវិញសូមបញ្ជាក់ផងដែរថាលោកស៊ីដានបច្ចុប្បន្នកំពុងទំនេរជើងចាប់តាំងពីគាត់បានសម្រេចចិត្តចាក់ចិច្ចវិញ្ញាណឡើយក្លឹបម៉ាឌ្រីតនៅចុងរដូវកាលមុនតែទោះជាយ៉ាងណាយើងមិននឹកដឹងច្បាស់ថាអតីតគ្រូបង្វឹកសញ្ជាតិបារាំងរូបនេះមានចំណាប់អារម្មណ៍ក្នុងការត្រឡប់មកដឹកនាំក្រុមវិញជាមួយក្លឹបនៅក្របខ័ណ្ឌ প্রিম លីកឬយ៉ាងណានោះទេក្ដៅ PSG ចង់យកអក្វេរ៉ូមករួមជើងមេស៊ីឲ្យដល់ប្រមប្រ ក្លឹបបារាំងបារីស៊ិនចាំបាំងកំពុងរៀបចំផែនការថ្មីដោយដាក់សំណើទៅកាន់ក្លឹប AC បាសេឡាណាលើការចង់បາງខ្សែប្រយុទ្ធជុំមុខដែលជាសំណពាត់ចិត្តរបស់លីយ៉ានែលមេស៊ីគឺស៊ិជូអាក្វេរ៉ូជីការពុតអាក្វេរ៉ូតាមដឹងគេចង់ផ្ទេះមកបាសាគឺដើម្បីរុំជើងជាមួយមេស៊ីតែដោយសារមានបញ្ហារឿងរៃវត្ថុក៏នាំឲ្យគេខកខានជុំជុំគ្នានេះឲ្យខ្សែប្រយុទ្ធអាសង់ទីនអេម10បានផ្ទេះទៅក្លឹបបារាំង PSG ហើយនោះវិញយ៉ាងណាបើតាមសារព័ត៌មាន El Nacional បានចុះផ្សាយនៅពេលចុងក្រោយគឺមេស៊ីបានរុំ មកទីក្រុងប៉ារីសដែរហើយក្នុងសម្ណាននោះ PG មិនចង់ប្រើលុយសុទ្ធទេតែចង់ដដដែរប្រើប្រាស់ Moroi Khadi ឲ្យបានតម្លៃលឺខ្វះគ្នាបើណាគឺក្លឹបអាចប៉ះទៅជាលុយបន្ថែមទៀតបានគួរវិជ្ជៈថាតារាឆ្នាំវ័យ33ឆ្នាំ Aquero បានព្រមព្រៀងកង់ត្រាំដឹកខេមនោះដល់ចុងខែមិថុនាឆ្នាំ2023តាមហាងឆេងថ្លៃខ្លួនរបស់គេបច្ចុប្បន្នអាចថ្លៃ15ទៅ20លីណារ៉ូគេទៀតដើម្បីបង្ហាញក្លឹបមួយប្រកួតគាត់ឲ្យក្រុមនៅអេស្ប៉ាញក្រៃតើបជាបាររបួសជាសះស្បើយ គូឲ្យគោរពនេះពាក្យសម្ដីដីរ៉ាក់គូលុនទៅប្រាប់អាជ្ញាកណ្ដាលរឿងអ្នកគមត្រលយុមាញ់នៅកំឡុងនីតិ40គីបញ្ចប់តង់ទី1អ្នកគមត្ររបស់ក្លឹបយូកាសោយូណៃធីតម្នាក់បានដួលសម្ឡប់លើកៅអីអ្នកទស្សនាហើយភៀមនោះពីសំណាក់កីឡាករក្លឹបទាំងសងខាងបានប្រញាប់ប្រញាល់មានការផ្អាកការប្រកួតដើម្បីឲ្យក្រុមគ្រូពេទ្យទៅជួយសង្គ្រោះបាក់ធំ CPO តង់ពេលលាគេឃើញសកម្មភាពរបស់កីឡាករ Eric Dier និង Sergio Lacolon ហាក់គួរឲ្យចាប់អារម្មណ៍ជាងគេដោយ Lacolon បានរត់ទៅប្រាប់អាជ្ញាកណ្ដាលពីខិតការដែលបានការឡៃគណៈ Dier បានទទួលនាំពីស្ថានភាពត្បတ်បអ្នកគមត្រມັນមិនជាអ្នកគមត្រខាងក្លាប់របស់ខ្លួនក៏ដោយក្រុមលេខមើលរដ្ឋកូឡុនបាននិយាយប្រាប់បោះ Sky Spot ក្រោយចប់ការប្រកួតបាល់ទាត់យើងបានលឺសំឡេងអ្នកគមត្រស្រែកចេញពីខាងនោះហើយខ្ញុំបានឃើញបរិមមអ្នកឌូទៅលើដីដូចខ្ញុំក៏ប្រញាប់រត់ទៅប្រកាញ្ញាកណ្ដាថាយើងទៅតែបញ្ឈប់ការប្រកួតយមណៃបន្តលេងដោយរបៀបនឹងបានទេលោកសង្កត់ធ្ងន់ថាឥឡូវខ្ញុំប្រាប់ថាគេមិនអីទេយ៉ាងណាវីដេអូហ្នឹងសំខាន់ជាងគ្រប់យ៉ាងទាំងអស់ បន្ទាប់មកយើងកំពុងស្ថិតនៅក្នុងការប្រកួតក៏ដោយបន្ទាប់ពីកីឡាករត្រឡប់មកចូលលេងនៅប៉ុន្មាននាទីដោយសេសសល់ក្នុងតង់ទី1ពេលនោះកីក៏សង្កេតឃើញក្រុមអ្នកគាំទ្រយុគសលបានធ្វើដៃសាទៅនិងបង្ហាញពីការគោរពលှិពីការប្រកួតប្រជែងលើទីលានផងដែរអញនូភ្នាក់ងាររបស់ Beltha គេធ្លាក់តម្រង់លេងដោយសារតែមួយនេះ អ្នកងាររបស់ខ្សែប្រយុទ្ធ Gareth Bale គឺលោក Jonathan Barnett បានបញ្ទោះថាអតីតគ្រូបង្វឹក Sir Didier Zidane ជាមួយកូនប្រុសគាត់ត្រូវបានប្រធានក្រុមជម្រើសជាតិ Wales លោកនេះឡើងទៅសើចបានល្អដូចមុនកាលពីរដូវកាលមុន Bale បានចាក់ចេញពី Real Madrid ដល់ទៅលេងខ្សែជើងនៅក្លឹប Tottenham Hotspur បន្ទាប់ពីលោក Zidane កម្រត់ដាក់ឲ្យគេចូលលេងក្លះបានព័ត៌មានចចាមអារ៉ាមមួយចំនួនបានចប់សព្វសាយថាតំណែងដំណរបស់ខ្សែប្រយុទ្ធរូបនេះជាមួយ Zidane គឺមិនល្អនោះទេ លៃស៊ីដាបានលេងពេញតំណែងជាគ្រូបង្វឹករីម៉ាត្រីតនៅចំរដូវកាលមុនក្នុងក្រុមចំណុចនៃលោកកាឡុនស្រីទិសធ្វើបែលមានឱកាសបានបង្ហាញខ្លួនបានបេប្រកួតហើយយ៉ាងណាមិញឥឡូវកីឡាករនោះនេះបានរងរបួសសាច់ថ្មីកំឡុងពេលហ្វឹកហាត់ជាមួយមុតរំក្រុមនៅរីម៉ាត្រីតនឹងអាចត្រូវរំលងមួយវិញនៅពាក់កណ្ដាលខវិជ្ជាខាងមុខថ្លែងប្រាប់ Diario AS លោកបាណេតបានចេញមុខនិយាយថាការរបួសនិងការបញ្យលពីគ្នារវាងគេនិងស៊ីដាការពិប្រមាណរដូវកាលចុងក្រោយនេះធ្វើឲ្យគេលែងមិនសូវបានល្អដូច ពីប៉ូជីកូឯអាម៉ាស់ណាស់ដែលគេរបោសឥឡូវនេះក្រុមក្លបនាមរបស់លោកកាឡុនសឺតីក្នុងនាមជាគ្រូរបស់រីម៉ាត្រីតគេរបោសអាច់សរសៃផ្លូវនៅត្រូវប្រើពេលយូរដើម្បីសម្រាប់ជាបាល់នៅវាលើកហាត់ផលដែលគ្រូបំព ක් ឆ្នាំពុកនេះនឹងមិនអាចបដិណោមក្រុមមេនយូបាននោះទេអតីតកីឡាករលោកការីណេវីលមិនជាថាតំណែងរបស់លោកអេឡេកណូសូកសៀនៅក្រុមបิសាច់ក្ដហរបស់ Manchester United ស្ថិតនៅក្រៅសាភិតនោះទេបើទោះបីជាលោកបានដឹកនាំក្រុមចាញ់ក្រុមថ្វីជើង Leicester City ចំពេលអតីតគ្រូ លោកអេនតូនីញ៉ូកွန်តេក៏កំពុងមានដំណែងដំណាងយ៉ាងខ្លាំងក្នុងការមកចំនួនដំណែងមួយនេះក៏ដែរជាស្ដាយក្រុមបិស័យក្រហមចាញ់នៅកណ្ដុងរដ្ឋផលយ៉ាម៉ាស់៤ដងទី2នៅឯកលៈថាង King Power កាលពីថ្ងៃសៅរ៍ដែលនេះបញ្ជាក់ថា ក្រុមレ يد របស់ ইউনাইটেড នៅតែបន្តដណ្ដាបបន្តពីចាញ់ក្រុមយ៉ាងប ாய் ក្នុងក្របខ័ណ្ឌ Champions League ហើយឆ្លាក់ចាញ់ពីពិន Carabao Cup ក្រោមទ្វីបជើងអាសេមនិងប្រកួតចាញ់អាស្ទានវីឡាក្នុងដែនខ្លួនឯងដែលពីរង្វាន់ Premier League ផងដែរប៉ុន្តែយ៉ាងណាក៏ដោយលោក Neville មិនជឿជាក់ថាក្រុមប្រក្សាពិបាករបស់ក្លឹប Man U និងបណ្ដាញលោក Solskjaer ជានិទ្ទេសឲ្យគាត់ក៏មិនជឿថាលោក Conte អាចមកចုံးដឹកនាំក្រុមបន្តនិងឈពទៅរកការឆ្នះពីរង្វាន់ណាមួយផងដែរម្តែប៉ុណ្ណោះវិរៈបរោះក្រុមមិនស َيْ ក៏ហមរោគនេះបាននិយាយនៅលើបណ្ដាញសង្គម Instagram Conte នៅមិនខ្លាយជាអ្នកចាត់ការទូទៅនៃ Manchester United ទេខ្ញុំមិនគិតថាអាចនោះទេខ្ញុំមិនគិតថាពួកគេនឹងជ្រើសយកគាត់មកទេខ្ញុំដឹងថាគាត់គឺជាអ្នកចាត់ការដ៏អស្ចារ្យម្នាក់ប៉ុន្តែខ្ញុំគិតថាអ្នកចាត់ការទូទៅខ្លះសកស្ងាត់ជាមួយក្លឹបជាលក្ខណៈមួយទេហើយខ្ញុំមិនគិតថា Conte សកស្ងាត់ជាមួយ United ឡើយដូចខ្ញុំបាននិយាយថាគាត់ជាអ្នកចាត់ការល្អប៉ុន្តែគាត់មិនសមនឹងក្លឹបនេះឡើយ Zidane ជឿថាអតីតកូនក្រុមម្នាក់នឹងឈ្នះពានរបស់ឡង់ដ៍ ប្រសិនបាការីមបេនសេម៉ាអាចឆ្នះពានឡុនដ៍ឆ្នាំ2021មែននោះជោគជ័យដែលគេទទួលបានក៏មានចំណាយមួយផងដែរពីលោកស៊ីនូឌិនហ្ស៊ីដាដែលបានបង្កើនសមត្ថភាពខ្សែប្រយុទ្ធជិតបារាំងពេលពួកគេធ្វើការជាមួយគ្នានៅរៀលម៉ាឌ្រីត អារ៉ាត់គ្របងពាក់ក្រុមអធិរិទ្ធសោជឿថាកងក្រុមចាស់របស់លោកនឹងឈ្នះពានកីឡាកោលលំផុតប្រចាំឆ្នាំដែលលោកទូទាំងឆ្នាំកាលពីឆ្នាំ1998ជឿថាប៊ិនស៊ីម៉ាសំដែងនៅក្នុងចំណោមបេក្ខភាពជំមុខក្នុងការប្រជែងនេះលោកស៊ីដានបានថ្លែងប្រាប់ថេឡេហ្វូថាការីមសំដែងនៅក្នុងគុណភាពដ៏ល្អខ្ញុំក៏តែផ្ដាល់ពានវឡង់ដ័រទៅឲ្យគេគេស័ក្តិសមឆ្នះវា ជាជាក ਲਾ កោរបស់ចាម្នាក់ខ្ញុំមានកិត្តិយសដ៏ខ្ពង់ខ្ពស់ក្នុងការបំពើគ្រូគេគេដឹងគ្រប់យ៉ាងដែលត្រូវធ្វើនៅលើទីលានគេសັບនៅកំរិតលើក្រុមគ្នាហើយសង្ឃឹមថាគេអាចទទួលបានពីនវ៉ុលនដ។សិខានធភាពដូចបច្ចុប្បន្នបាសេលិចនៅដឹកនាំនិងរៀបទម្រង់លេងបែបនេះខុសពីសូខជាបើតាមការលើកឡើងរបស់ដិតខ្សែការពារនៅក្លឹបមេនយូគឺលោកការីណាវីលបានបង្ហាញការយកឃើញថា តាមសន្តិភាពដែលក្លឹបកំពង់ជួបប្រតិសពថ្ងៃបើនៅសម័យការលោកសេលិចហ្វូកសិននៅដឹកនាំគឺមិនរៀបប្រព័ន្ធលេងដោយដែលលោកអេលេកានដឺសុកជាប្រើប្រាស់នេះទេបិសាច់ក្រហមធ្លាក់តម្រុងលេងខ្លាំង នៅពេលចុងក្រោយត្បတ်បាល់មានគ្រីស្ទៀណូរ៉ូដូក៏ដែរតែមើលនៅ UCL ពួកគេលេងចាញ់យ៉ាងបොយហើយបីជុំចុងក្រោយនៅ PL យកបានតែមួយបន្ទុកគុតនៅជំនប់ទល់អាស្ទាមវីឡាហើយបន្ទាប់នៅរេស្តឺស៊ីធីហើយពីប្រកួតលេងក្នុងទឹកដីខ្លួនឯងអ៊ុតរាហ្វតតាមទៀតយ៉ាងណាតែមើលកោយុខឃើញរបស់លោកណេវីលបានលើកឡើងថាបើក្រុមមានកីឡាករដូចពេលបច្ចុប្បន្ននេះគឺចំនួនលើកសល់តិចវិញ នឹងរៀបប្រព័ន្ធ442ដោយលេខបំរាចំទួ4រូបនឹងប្រយុទ្ធជុំមុខ2រូបប្រែប្រាស់អេរីសនកាប៉ានីនិងគ្រីស្ទៀណូរណាល់ដូស្មើជាងគ្នាហើយប្រាប់នៅការផ្សាយផ្ទាល់លើ Instagram លោកណេវីលពញ្ញុលខ្ញុំជួយចាត់កាប៉ានីគេឲ្យលេងរួមគ្នាជាមួយរណាល់ដូនៅខាងលើបានហើយក្រុមលេខបំរា4ដ៏មានស្លាបស្ងខាងនេះខ្ញុំចាំកាលយើងជួបបញ្ហានៅយូណ اي ធីតចំនួនលោកសឺលិចគឺគាត់រៀបបែបហ្នឹងគាត់បានដាក់នីគីបាត់និងរොយខិនលេខបំរាលោកបន្តឲ្យគាត់ដាក់ស្កូលលេខបំរាខាងឆ្វ រឿយសំបីតែដារិនហ្វ្លេឆឺពលគូលេកបំរា៤មានស្លាបអមសង្ខារហើយដាក់ប្រយុទ្ធពីរនៅខាងមុខដែលយើងច្បាស់ថាពួកគេអាចរកក្របបាល់បានអីយ៉ាលេចឮដំណឹងថាលូវ៉ាន់ដូស្គីចង់ទៅចូលរួមជាមួយក្លឹបយ៉េនៅអេសប៉ាញវិញខ្សែប្រយុទ្ធរូបឺតលូវ៉ាន់ដូស្គីត្រូវបាននិយាយការថាចង់ផ្លាស់チェញពីបអាហ្ស៊ិកទៅចូលរួមជាមួយរៀលម៉ាដ្រីតវិញ ជាការប៉ុន ná កង់ត្រារបស់ខ្សែប្រយុទ្ធខាងលើឈ្មោះបាយននៅត្រិផលកំណត់ក្នុងឆ្នាំ2023នេះទេប៉ុន្តែក៏មានរបាយការណ៍ជាច្រើនមកបង្ហាញថាគេកំពុងតែចងផ្លាស់ចេញពីក្លឹបឆャបឆាប់នេះលូវ៉ាន់ដូស្គីបានចាប់ផ្តើមរដូវកាលបានយ៉ាងល្អជាមួយបាយនដែលគេបង្ហាញខ្លួនបានដល់ប្រកួតរកក្របបាល់បានរហូតដល់ទៅដល់3គ្រាប់ຕົວយ៉ាងបាយនទៅតាមកាសែត AS បានចាប់ផ្សាយថាលូវ៉ាន់ដូស្គីកំពុងតែស្នើសុំទៅដល់ក្លឹបបាយនដើម្បីទៅចូលរួមជាមួយរីអាលម៉ាឌ្រីតនៅឆ្នាំក្រោយនេះហើយ សូមគុំសម្រាប់កាតុស្នាសូមជម្រាបលា